សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះគឺខ្ញុំមានមុខម្ហូបគឺស្ងោរត្រីមកចែកជូនបងប្អូនទស្សនានៅបន្តិចទៀតនេះនេះគឺស្ងោរយើងដាក់ដាំទឹកជាមុននេះបងប្អូនអញ្ចឹងដាក់គួរលឹកត្រីបងប្អូនស្ងោរដាក់គួរលឹកត្រីបងប្អូននេះគឺត្រីបងប្អូនជួយខានកំពុះមែនជួយពេជ្រនេះជួយខានថ្មីបងប្អូនទិញជួយខានថ្មីសំភួតស្ងោរត្រីមិនខុសអីទៅបាសាទៅយកទៅយកទៅជីបងប្អូនស្លឹកជីសូមអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូនេះជូនពរបងប្អូនជួបតែសំណាងល្អសុខភាពល្អសូមអរគុណនិងអរព្រះគុណសូមជម្រាបលា